សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាស្ពឹកមុខតែម្ដងតាបុយនិងអប់សុគន្ធកញ្ញារួមដៃគ្នាថាឲ្យកុសមាអំពីរឿងទៅញ៉ាំការដោយមិនចងដៃគេហើយថែមទាំងបាទតាថែមទាំងយ៉ាងម៉េចបាទប្រិយមិត្តរបស់យើងពិតជាបានជ្រាបហើយនឹងបានស្គាល់បាទតារាសម្ដែងក៏ដូចជាវិធីការនីដ៏មានភាពល្បីល្បាញបាទកញ្ញាកុសមាគឺជាតារាបាទវិធីការនីមួយរូបដែលបាទសម្ដីចាក់ទឹកមិនលិចបាទបូករួមជាមួយនឹងតាបុយផងនោះពេលថ្ងៃនេះដែរបាទកញ្ញាអប់សុគន្ធកញ្ញាកំពុងតែបាទបាញ់គ្នាជាមួយនឹងបាទកញ្ញាកុសមាដោយទៅញ៉ាំការហើយបាទមិនព្រមចងដៃគេនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រហូតឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទប្រិយមិត្តបានដឹងហើយថាចំពោះពិធីបាទមង្គលការរបស់អ្នកនាងអប់សុគន្ធកញ្ញារួមជាមួយនឹងលោកអឹងសុកលីប្អូនប្រុសម្ចាស់ផលិតកម្មរស្មីហងមាសដោយមានការបាទអញ្ជើញចូលរួមយ៉ាងច្រើនកកអំពីសំណាក់ថ្នាក់ដឹកនាំកំពូលរួមជាមួយនឹងលោកអុកញ៉ានិងបាទមិត្តភ័ក្តិនៅក្នុងសង្គមសិល្បៈជាច្រើនដែលបានធ្វើឲ្យពិធីមួយនេះបាទកាន់តែកក្រើកពេញផ្ទៃប្រទេសតែម្ដងយ៉ាងណាមិញយើងក្រឡេកទៅមើលបាទសម្លៀកបំពាក់បូករួមជាមួយនឹងការតុបតែងបាទជូនកម្ពុជាតារាចម្រៀងស្រីជួរមុខបាទនៅក្នុងប្រទេសកម្ពុជាយើងវិញនោះបាទអ្នកនាងអប់សុគន្ធកញ្ញាបានប្រើប្រាស់សត្វតាជារបស់ម៉ាកដែលមានតម្លៃថ្លៃថ្លៃបូករួមជាមួយនឹងឈុតបាទសម្លៀកបំពាក់និងគ្រឿងអលង្ការដែលតម្រូវទៅតាមឈុតបាទសម្លៀកបំពាក់វិញគឺមានតម្លៃរហូតដល់រាប់សែនដុល្លារឯណោះបាទដោយឡែកយើងក្រឡេកទៅមើលបាទនៅពេលថ្មីថ្មីនេះវិញស្រាប់តែបាទអ្នកនាងអប់សុគន្ធកញ្ញាបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីមួយក្នុងប៉ុស្តិ៍ទូរទស្សន៍ My TV ដែលមានកញ្ញាកុសមារួមជាមួយនឹងតាបុយជាវិធីករហើយនៅក្នុងបាទទិដ្ឋភាពបាទវីដេអូនោះអ្នកនាងអប់សុគន្ធកញ្ញានិងតាបុយបានបាទបាញ់កញ្ញាកុសមាចំពោះរឿងបាទចំណងដៃបាទដែលទៅធ្វើបាទធ្វើឲ្យកម្មវិធីមួយនេះបាទស្អាតផ្អើលពេញឆាកតែម្ដងបាទដោយបាទកញ្ញាអប់សុគន្ធកញ្ញាបានបាទចោទប្រកាន់ចំពោះកញ្ញាកុសមាថាបាទទៅញ៉ាំការគេហើយអត់ចងដៃទេបាទហើយថែមទាំងវិចទៀតបាទជាមួយនឹងតាបុយដែលជាវិធីបាទក៏ដល់ល្បីល្បាញផងនោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា